វ៉ាវមួយជើងរបស់មឿនសខុចនេះបាទធ្វើឲ្យឃុំភេទនឹងក្រោកលែងរួចទៅហើយមិនធម្មតាបាទឥឡូវនេះបងប្អូននេះចាំមើលបាទនេះញាក់ទាត់មួយជើងវត្តផ្លប់បាទឆ្ងាញ់ណាស់អុយអើយបាទនេះបត់មកកែងទៀតបាទពេញលេងហើយគូនេះបាទទស្សនាតោះI'm not going to
ឯងនេះយកឆែរបស់មិនចាំតាំងតាំងរបស់មិនចាំបងមួយមកចូលជាកណ្ដាលនោះមកបាយសាអញ្ញាកណ្ដាលបញ្ជាយ៉ាងប្រកួតលើលោកគ្រូម៉ាក់សាំមឺហើយយកបន្តអញ្ចឹងឆែរបស់មិនចូលយ៉ាមកដល់ជើងរបស់មិនចូលខាងរបស់មិនចូលពីបាត់មុនឆាក់ទៅជួយគ្រូរបស់មិនចូលហើយអញ្ញាកណ្ដាលគេមកបាយសាដល់ហើយយើងចាប់ដល់ទៀតអាចារ្យសរាក៏បានមានសោតហើយបច្ចេកកំពូលមានលេខជាចូលបានសាមែនបាទយើងដល់ចេញមួយជើងមួយជើងធ្វើគុំផែនណែបាទស្រេចទៀតដែរអ្នកមកលោកអ្នកជើងធ្វើផាត់ជាមួយនឹងសម្ដេចរដ្ឋមន្ត្រីជួយតារាគណៈ